បាទសួស្តីបងប្អូនអរគ្នាបាទស្វាគមន៍មកកាន់ channel របស់ខ្ញុំហើយថ្ងៃនេះដែរគឺខ្ញុំមានចំណេះដឹងបាទតាក់ទងទៅនឹងការឆែកលេខទូរស័ព្ទបាទអញ្ចឹងសម្រាប់បងប្អូនអ៊ំពូមីងដែលគាត់មិនទាន់ស្គាល់បាទគឺអាចមើលនៅក្នុងវីដេអូនេះបានបាទបើសិនជាចូលចិត្តអាចជួយ like និង subscribe នៅ channel របស់ខ្ញុំផងបាទអ្នកមកខាត់ពេលយូរតើយើងទៅរៀនពីរបៀបក្នុងការឆែកលេខទាំងអស់គ្នាបាទអញ្ចឹងដើម្បីឆែកលេខ smart ដើម្បីឆែកលេខ smart គឺយើងចុច8 7 7ហើយយើងធ្វើជ្រុះហើយយើងបញ្ជូនបាទបងប្អូននេះរបៀបឆែកលេខ smart អញ្ចឹងយើងបញ្ជូនទៅគឺយើងនឹងឃើញហើយហើយសូមបញ្ជាក់ផងដែរហើយខ្សែខាត់ដូចគ្នាដែរខ្សែខាត់បងប្អូនអាចប្រើផ្កាយ887នេះទ្រង់ជ្រូកបញ្ជូនក៏ឃើញដូចគ្នាដែរបងប្អូនបងប្អូនអាចសាកមើលបានអញ្ចឹងមកថាទាំង smart ទាំងខ្សែខាត់គឺយើងអាចប្រើប្រព័ន្ធនេះដូចគ្នាណាហើយប្រើលេខកូននេះដែរសម្រាប់ឆែកលេខបានដូចគ្នាអញ្ចឹងផ្កាយ887ផ្កាយ887ទ្រង់ជ្រូកបញ្ជូនបាទនេះគឺយើងអាចឆែកបានទាំងពីរប្រព័ន្ធតែយើងដែរយើងផ្លិចអញ្ចឹងទៅយើងចាំតានេះតាមមួយទៅគឺយើងអាចឆែកបានពីរប្រព័ន្ធនោះណាបងប្អូនរបៀបក្នុងការឆែកលេខវាមានច្រើនបាទតែចំពោះវិធីមួយនេះគឺខ្ញុំបានស្រាវជ្រាវមកឃើញថាលេខកូដ8ផ្កាយ887ទ្រង់ជ្រុងបញ្ជូននេះគឺយើងអាចឆែកទាំង smart ហើយនិង secondបាទហើយដែលអាមិតហ្វូនវិញគឺខុសគ្នាបន្តិចបាទបងប្អូនគឺយើងចុចផ្កាយ999នេះគឺយើងសម្រាប់ឆែកលេខណាបងប្អូនចុចជាងទៅនេះសម្រាប់ប្រព័ន្ធមិត្តហ្វូនគឺផ្កាយ999ត្រង់ជ្រុកបញ្ជូនគឺយើងអាចឆែកលេខរបស់យើងបាទបាទអញ្ចឹងខ្ញុំសង្ខេបឡើងវិញសម្រាប់បាទសម្រាប់ប្រព័ន្ធលេខកូដ8ផ្កាយ887នេះគឺយើងអាចឆែកលេខទាំងពីរបានគឺទាំង smart ហើយនិង secondគឺយើងអាចឆែកមើលទៅគឺឃើញដូចគ្នាឆែកលេខ smart ក៏ឃើញគឺក៏ប្រើលេខកូដអញ្ចឹងហើយអាចឆែកលេខ secondក៏ប្រើលេខកូដអញ្ចឹងដែរអញ្ចឹងបងប្អូនចាំវិធីនេះមួយបងប្អូនអាចឆែកលេខបានស្រួលនៅពេលដែលយើងបញ្ញាប់ឬក៏ធ្វើអីបន្តអីអញ្ចឹងទៅយើងចង់ឆែកលេខអីអញ្ចឹងគឺយើងអាចបានណាអាចប្រើអានឹងពីរហើយដល់ឯងមាត់ហ្វូនវិញគឺយើងចុចផ្កាយ9999ហើយផ្កាយនឹងជ្រុះចឹងទៅយើងអាចឆែកលេខប្រព័ន្ធមាត់ហ្វូនបានហើយបាទនេះគឺងាយងាយបាទយើងសង្ឃឹមថាបងប្អូនជាពិសេសលោកពូអ៊ំដែលគាត់ពិបាកក្នុងការឆែកលេខអីគឺអាចមើលនៅក្នុងវីដេអូនេះបានអញ្ចឹងអ៊ំពូមីងអីក៏អាចសាកអនុវត្តទាំងទៅនឹងការយើងមិនឈ្នះតែពឹងគេណាយើងអាចចេះដឹកខ្លួនឯងបាទអញ្ចឹងបើសិនជាមានតណាខុសឆ្គងអីក៏សូមមេត្តាកាន់តែប្រៃតោណាព្រោះនេះគឺជាការចែករំលែករបស់ខ្ញុំទីបើសិនជាមានតណាមិនគប់បីអីក៏សូមកាន់តែប្រៃតោបាទអញ្ចឹងបើសិនជាចូលចិត្តអាចជួយ like និង subscribe នៅ channel របស់ខ្ញុំផងបាទសូមអរគុណហើយសូមជម្រាបលា